សូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពរាប់អាននៅទីបំផុតស្គាល់មុខមាត់គណៈកម្មការទាំង3រូបក្នុងកម្មវិធីសំនៀងពេជ្រ Nnp ហើយលោកអ្នកជាច្រើនមានការចាប់អារម្មណ៍ខ្លាំងដោយកាលពីថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2020ទើបកន្លងផុតទៅថ្មីថ្មីនេះលោកស្រីត្រីដានាបានធ្វើការ live ប្រាប់ពីដំណឹងល្អមួយចំពោះអ្នកដែលចង់ខ្លាយទៅជាតារាចម្រៀងនោះគឺកម្មវិធីសំនៀងពេជ្រ Nnp នៅក្នុងកម្មវិធីប្រឡងចម្រៀងនេះដោយចាប់ទទួលពីអាយុ14ឆ្នាំឡើងទៅដាក់ពាក្យដៃមិនអស់លុយឡើយហើយអ្នកដែលជាប់លេខ1នឹងទទួលបានទឹកប្រាក់ $10,000 ដុល្លារនិងពាន1លុះដល់ថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2020នេះ Facebook Page ផ្លូវការឈ្មោះសំនៀងពេជ្រ Nnp បានប្រាប់ឲ្យដឹងថាលោកស្រីដាណានិងពូខ្មៅព្រមទាំងក្រុមការងារសំនៀង Nnp ទាំងមូលសូមថ្លែងអំណរគុណដល់បេក្ខជននិងបេក្ខនារីទាំងអស់ដែលបានព្យាយាមចុះឈ្មោះជាមួយកម្មវិធីរបស់យើងចំពោះបេក្ខភាពដែលមិនមានឱកាសចូលប្រកួតវគ្គជម្រុះសូមបន្តព្យាយាមនៅពេលក្រោយទៀតហើយកុំអស់សង្ឃឹមនិងបោះបង់ក្តីស្រមៃរបស់ខ្លួនចោលអីព្រោះឱកាសនៅតែមានសម្រាប់អ្នកដែលមានសមត្ថភាពក៏ពិតទៅយើងខ្ញុំទាំងអស់គ្នាពិតជាសោកស្ដាយណាស់ហើយចង់ឲ្យបេក្ខជនទាំងអស់គ្នាមកចូលរួមការប្រកួតវគ្គជម្រុះនេះប៉ុន្តែកម្មវិធីតម្រូវឲ្យជ្រើសរើសយកតែបេក្ខភាពដែលបំពេញបានគ្រប់លក្ខខណ្ឌនៃការចុះឈ្មោះតែប៉ុណ្ណោះម្យ៉ាងវិញទៀតដើម្បីរក្សាគោលការណ៍សុវត្ថិភាពក្នុងរដូវកាល COVID-19យើងចាំបាច់ត្រូវតែជ្រើសរើសយកតែ200នាក់ប៉ុណ្ណោះដែលក្នុងនោះមាន150នាក់ជាបេក្ខជនជម្រើសនិង50នាក់ជាបេក្ខជនបម្រុងដូច្នេះក្រុមការងារទាំងមូលសង្ឃឹមថាបងប្អូនទាំងអស់គ្នាបានយល់និងរងចាំតាមដានជាមួយនឹងកម្មវិធីទាំងអស់គ្នាថាបេក្ខជនរូបណាអាចទទួលបានជាលទ្ធផលលេខ1ពីកម្មវិធីកុំបោះបង់ក្តីស្រមៃរបស់ខ្លួនអ្នកអាចធ្វើបានបើអ្នកជឿជាក់នៅថ្ងៃម្សិលមិញនេះដែរគេឃើញកម្មវិធីបានបង្ហាញមុខគណៈកម្មការមានដូចជាអ្នកនាងកតោលោកហេងវិទូនិងលោកសូសរណោះហើយក្នុងនោះដែរឃើញថាគណៈកម្មការទាំង3រូបគាត់បានបង្ហាញនៅឆន្ទៈយ៉ាងមោះមុតថាទោះបីជាយ៉ាងណាពួកគាត់នឹងប្រឹងប្រែងធ្វើឲ្យបានល្អហើយប្រសិនបើមានការរិះគន់ពីសំណាក់បងប្អូនពួកគាត់ក៏ពេញចិត្តនិងទទួលយកផងដែរចាប់ប្រិមិត្តនៅទីបំផុតស្គាល់ហើយមុខគណៈកម្មការទាំង3រូបនៅក្នុងកម្មវិធីសំនៀងពេជ្រ Nnp របស់លោកស្រីត្រីដាណាក្នុងនោះមានដូចជាអ្នកនាងកតោលោកហេងវិទូនិងលោកសូសរណោះចាតែតើទៅនឹងអត្ថបទនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងសូមបន្តជូននៅអត្ថបទទី2ដែលតកតើងទៅនឹងអ្នកនាងមូលិកាឧបត្ថម្ភថវិកាដល់កុមារកំព្រាលោកជំទាវហ៊ុនសេណាតឲ្យពើមានសេចក្តីសុខពេញមួយជីវិតយោងទៅតាមរយៈគណនី Facebook លោកជំទាវហ៊ុនសេណាតប្អូនស្រីសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហោះពីសកម្មភាពអតីតតារាចម្រៀងផលិតកម្មរុកអ្នកនាងមូលិកាបានឧបត្ថម្ភថវិកាចំនួន500ដុល្លារបន្ថែមទៀតដល់អង្គការសប្បុរសធម៌កម្ពុជាកុលបុត្រកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2020បន្ទាប់ពីម្ចាស់ហាង NK មូលិកា Beauty Trading Co Ltd រូបនេះបានបរិច្ចាគនូវថវិកាចំនួន1000ដុល្លាររួចមកហើយដល់អង្គការនេះកាលពីថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2020ពលគឺរំលងបានតែ3សប្តាហ៍ប៉ុណ្ណោះមូលិកាក៏នាំស្វាមីលោកហុងមនុននិង3កូនស្រីទៅជួបលោកជំទាវហ៊ុនសេណាតដើម្បីផ្តល់ថវិកាជូនអង្គការមួយនេះថែមទៀតនៅលើទំព័រ Facebook លោកជំទាវហ៊ុនសេណាតបានបង្ហោះសារថាតាំងនាមកូនស្រីនិងវណ្ណៈប្រធានអង្គការសប្បុរសធម៌កម្ពុជាកុលបុត្រសូមថ្លែងអំណរគុណដល់កូនអឿនមូលិកានិងកូនហុងមនុនដែលបានជួយថវិកា500ដុល្លារដល់កុមារកំព្រាដែលស្ថិតនៅភូមិអញ្ចាញសង្កាត់នគរធំក្រុងសៀមរាបខេត្តសៀមរាបសូមជូនពរកូនទាំងពីរសូមឲ្យមានសេចក្តីសុខពេញមួយជីវិតនេះជាសកម្មភាពសប្បុរសធម៌មួយទៀតរបស់មូលិកាខណៈដែលមុននេះនាងក៏បានបរិច្ចាគនៅថវិកាចូលរួមជាមួយនឹងរាជរដ្ឋាភិបាលដើម្បីទប់ស្កាត់ COVID-19 និងជនរងគ្រោះទឹកជំនន់ផងដែរចំពោះការផ្ដល់ថវិកាជាបន្តបន្ទាប់ដល់កុមារកំព្រាដល់អង្គការនៅខេត្តសៀមរាបនោះបើតាមព័ត៌មានថាមូលិកាបានយល់ច្បាស់ពីការលំបាករបស់ពួកគេព្រោះនាងក៏ធ្លាប់ជាក្មេងកំព្រាដែរហេតុនេះហើយទោះជាមានជីវភាពធូរធារយ៉ាងណាក៏នាងមិនដែលភ្លេចពីអតីតកាលឡើយទើបពេលនេះនាងបានចេញមុខធ្វើការងារសប្បុរសធម៌ជាហោហែទៅតាមលទ្ធភាពដែលអាចធ្វើបានដែលសកម្មភាពនេះត្រូវបានមហាជនជាច្រើនបានសម្ដែងការគាំទ្រនៅទឹកចិត្តរបស់អតីតអ្នកចម្រៀងនៅផលិតកម្មរុកដែលពេលនេះកំពុងតែជោគជ័យក្នុងអាជីវកម្មតាមអនឡាញច
ចាតតឹងទៅនឹងអត្តបទទាំងពីរនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមគោរពលា